ាប់ជាពលរដ្ឋដែលអ្នកក្រនៅបង្កក់និងអស់លែងមានមានតែអ្នកមានព្រោះថាគេមិនចង់ឲ្យយើងមករស់នៅអីញ៉ៃញ៉ៃអញ្ចឹងជាមួយនឹងតំបន់គេអភិវឌ្ឍទីក្រុងគូចរបស់គេទៀតតែគេអភិវឌ្ឍហើយតើគេដេញយើងចេញទៅលែងបានតើគេថាយើងជាលោកមិនត្រូវចេះដឹងរឿងប្រជាជនទេតែខ្មែរបាននិយាយថាមិនដូចឆ្លប់ទេyou